អំនៅបៃកភិបវគ្គបាច់ប្រត់តែម្ដងទស្សនិកជនជាទីមេត្រីសូមផ្ដល់ជាសម្លេងលើកទឹកចិត្តដល់បៃកភិបវគ្គបាច់ប្រត់បង្គុលក្រហមគុណខ្មែរផនក្រសម្លេងលើកទឹកចិត្តដល់បង្គុលខៀវគុណថៃវ៉ានីមេបង្គោលជលបង្គោលក្រហមគុណខ្មែរផាន់គ្រាត់បង្គោលគៀវគុណថៃវ៉ានីវិចាញ់កំពស់វ៉ានីវិតិចបាទអូយដើមទឹកនេះគាត់ព្រឹងសុខឡប់ជាការប្រកួតក្នុងទម្ងន់ 63.5 គីឡូក្រាមសើចជ្រេងទុតជ្រេងអាយយពីជើងឡើងទុតទុតមកជើងទៅវិញរាប់ខាងលើជាប់ពីផាន់គ្រាត់បានមីនីវ៉ៃចង់គេថាអ្នកបណ្ដាលដែលវ៉ៃឬឆាវឆាវតិចចង់ទៅមើលការឆាវឆាវរបស់គាត់ទុកបានប៉ុណ្ណាអីប៉ុណ្ណាតែលោតតិចឈឺតិចលោតខ្លាំងឈឺខ្លាំងបាទគាត់កាត់ខាងលើបាទទូលើឆ្អឹងដងក្បတ်អាយ៉ាហ្វានីមីនីចូល3ជើងដូចចង់ត្រេតត្រេតតែមិនដឹងបាទទឹមទឹកមួយសោះគ្រាន់នឹងរួមគុំផ្ទះលើទុតក្រោមអួយហ្វានីមីដកថយបាទញូតញូតខ្លួនតិចម៉ាក់ម្ដាយថែមមួយជើងគេចដៃផុតដៃជើងត្រូវជើងគាត់ក្រោមពីផានក្រាន់ចាំភ្លើសោកម្ដាយស្នាមទៀតចូលមុខសោកបាច់ដៃមកវិញដែរផានក្រាន់ដកថយតន់សើចវែងអូយថយផុតវត់ស្នាមទៅចូលមួយជើងវិញតែបិទគុំជាប់ទេវាយក្រោមហ្វានីមីដកថយតែមកជើងស្នាមវិញទីវ៉ានីមីវីរយៈវ៉ាផានក្រាន់ក៏ធាក់សងទៅវិញដែរខាងស្ដាំតាមទុតជើងក្រោមបានស្ទុះមកវិញបានក្រត់ទៀតទៅទៅគ្នាបាន4លានចាញ់បាន2លានខុសគ្នាដល់500ដុល្លារនោះចូលម្ល៉េះគេដៃ2000ក្រន់ទូនដៃកាត់មកជើងវិញពីបាននេះរោមជាប់ធាក់មកជើងថែមចាប់ជើងធាក់ទៅវិញ2000ក្រន់ទូនដៃសងស្ដាំរបស់ផាន់ក្រន់សើឆ្វេង2000ក្រន់បាននេះតាមបាត់មកវិញមិនបដល់ទេវាយក្រោមផែមលើចូលមកជើងវិញរោមគប់លោតទៅធាក់ស្រុកក្លាប់តបោះទៅវិញលោតគាត់មកវិញតែពីបានីមីនអាយយចាប់ទឹកមួយឲ្យលោកតាមលេងលេងសម្លាញ់មានចំណែកគាត់ជើទឹកទី2ទឹក2មួយទឹកមាន2នាទីទេរវាងផាន់ក្រាន់និងហ្វានីមីនឈ្នះបាន4លានចាញ់បាន2លានអស់កម្លាំងច្រើនកាលពីប្រកួតទី1សិតតែពេញទឹកដូចគ្នាអញ្ចឹងដល់ប្រកួតទី2នេះរៀងលឿនដាច់បាទរឿងរវើជាមុនដាច់រវើទាំងខាងខ្មែររវើទាំងខាងថៃអញ្ចឹងប្រយ័ត្នប្រយែងរៀងខ្លួនដាច់ទួរៀងខ្លួនចូលម្ដាយបាយទឹកខ្ចាយពីផាន់ក្រាន់ទៅលើវ៉ានីមីតថែម2ដៃទៀតវ៉ានីមីតចង់ចពប់ជើងលាល់ដួលបាទដោមកកន្លែងរៀងសឹងលាល់ដាច់ដល់ចូលតិច2ដៃទៀតហើយបាយទៀតទុតមកជើងសងវិញតាមទៅវាយបានម្ដាយវិញទៀត2000ក្រន់2ដៃថែមទៀតលើកជើងធាក់យុទ្ធតែវ៉ានីមីតចូលចាប់ជង្គង់វ៉ានីមីតជង្គង់ពីក្រោយខ្នងរបស់វ៉ានីមីតបាត់ស្កុតកោចុះធ្វើអ្វីវាមិនចានទៀតបាទក្រោយគឺត្រូវអាញាកណាត់បបែកបាទតែកណាត់ត្រូវបាត់ហើយបាទព្រោះតែបន្តមាន2នាទីទេយកបើជិះពីម៉ាត់ផាន់ក្រន់ម៉ាត់ត្រង់ជើងស្កុតក្រោមទុតលើប៉ាក់អូយគៀមពេញតែផាន់ក្រន់នៅឈោបាននៅឈោបានពុតត្រាំទុតឆ្វេងទៅវិញពីផាន់ក្រន់មិញមិនត្រូវចាំពេញផ្លែសំបបាបាទផាន់ក្រន់កាលពីប្រហែលថ្ងៃមុននេះត្រឡប់ខ្លាំងមែនទែនបាទដោយសារតែកាយរបស់ជែកខ្លួនផងចូលមកដៃទុតមកជើងរោងភុំបើកប្រាសចលោទុតឆ្វេងវិញចាប់ជើងបែកចេញទៅវិញដែរក្រត់ទៅចង់ញោជើងតិចផងនេះបាទលូកស្ដាប់ធាក់ឆ្វេងវ៉ានីមីតនៅទៅដល់ចូលទុតមកជើងរងជាប់ហើយក៏គាត់ចូលគៀកសបាចាប់បាទចាក់ជង្គង់ត្រេកចាក់ឆ្វេងវ៉ានីមីតចាក់អត់ចាញ់ទេមើលទៅបាទតែជ្រុំជើងទល់គ្នាប្រើកម្លាំងរុញរៀងខ្លួនលោកអិនកាមេរ៉ាមកបែកចុងទឹកទី2ចាញ់បានមកស្រៀតគុតមុននឹងគោះជួងបញ្ចប់ទឹកពីជាការប្រកួតវាផ្ដាច់ព្រាត់ដណ្ដើមប្រាក់លានម៉ារ៉ាតុងគោជុលបន្តមកដល់ទឹកទី3រវាងផាន់ក្រាន់មង្គលក្រហមគុណខ្មែរវ៉ានីមីតវីរយៈហ្វាមមង្គលគៀវគុណថៃ
្វាគុំដើមទឹកទាត់មកជើងផឹងពីវ៉ានីមិតបានក្រន់បៃលើទាត់ក្រោមទៅវិញរួយវ៉ានីមិតជូតជើងបន្តិចរួតធំបៃលើទាត់ក្រោមទាត់សងមកជើងវិញប៉ាងប្រាទូលដៃតិចទូលដៃតិចចូលស្ដាំម្ដាយម៉ាំងបៃទឹកខ្ចាយពីផាន់ក្រន់ទាត់មកជើងវិញផឹងរោគគ្រប់តាមទៅវិញបានម្ដាយពេញតាំងឲ្យម្ដាយវិញតែរបស់វ៉ានីមិតពេញដែរពេញទៅពេញមកតារាច្រំ1000គ្រាន់ការប្រកួតនៅក្នុងចុងទឹក3ហើយស្ដាប់របស់ផាន់គ្រាន់បោះជួងជួយចាប់ជើងចាក់បានមួយជួងវិញថែមទៅវិញទៅមកមួយជួងទៀតចាប់ទឹកទី3ហើយតារាច្រំនេះគឺម្ដាយម្នាក់មួយគល់កមួយវាយចូលមុខបាទត្រង់នេះជង្គង់1ណែន2ណែនតែបានមួយវិញតែគេចាក់អា3នេះណែនទៀតបាទតែបានវិញគេចាក់អា4នេះបាទថាគុំតែបានចេះផ្លេះជើងគេដួលទាន់វិញព្រមឯងគៀងចាក់ត្រង់បែបនេះគៀងតែផ្លេចប្រឹងគៀងហើយបាទកន្លែងហ្នឹងអញ្ចឹងនៅសល់ពីទឹកទៀតទស្សនិកជនការប្រកួតវគ្គផ្ដាច់ព្រាត់ម៉ារ៉ាតុងគូជុលបាទអ្នកជំនះបាន4លានរៀលអ្នកចាញ់បាន2លានរៀលពីលើថ្លៃខ្លួនកាលប្រជុំទី1អញ្ចឹងមកកបាសម្រាប់អ្នកជំនះនឹងគឺ1000ជាងបាទតើគឺជាដុល្លារឥឡូវនេះចូលអោបគ្នា2ដងទឹក4បាត់អោបលើកទី1ផ្លិចឥឡូវអោបលើកទី2ផាន់ក្រន់បកគោក្រហមវ៉ានីមិតពូគៀងចូលមកដៃភ្លុបរបស់ផាន់ក្រន់ខាល់ស្ដាប់បានបរិយារបស់ផាន់ក្រន់វ៉ានីមិតជាប់ភឹងទៅវិញផាន់ក្រន់រាប់ជាប់ត្រៃស្ដាំអីក៏រុះកែងរបស់វ៉ានីមិតគេចផុតតែចាប់ជួងផាន់ក្រន់ដល់លោះចេញទាត់ជួយពីផាន់ក្រន់ចាប់ជួយថ្មីម្ដងទៀតចាប់ជួយថ្មីជួងវ៉ានីមិតជួងទៅមកកែងរុះរបស់ផាន់ក្រន់ត្រៃច្រាំអោតរិចគឺជំនិតផាន់ក្រន់ដែរទាត់មកយើងបរះជាប់ពីវ៉ានីមិតទៅលើផាន់ក្រន់ចូលម្ដាយរៀងខ្លួនតែផាន់ក្រន់ចូលពេញជាងបុកជួងភឹងពីវ៉ានីមិតជាជើងក្រោយអីយ៉ាហាមតែណាលើកអំពីពូកក្រោយទេបាច់មិនទាស់ជើងគេហុកដួលហើយហាមពូកក្រោយណាក្រាន់បាទតការប្រកួតដោយសារតែការវាយថែមមិញបាច់មិញមិនត្រូវបាទមិនត្រូវគឺត្រូវអញ្ញាកដោលរបៀបដែរចូលគៀកទាត់ស្ដាំបានក្រាន់រងជាប់ទាត់មកជើងទៀតបានក្រាន់រងជាប់លើជួយខ្លួនហើយតាមវាយពីដៃថែមមកជើងវិញបុកទៅគិតគ្នាចូលចាប់ហើយក៏អញ្ញាកដោលបបែកបន្តមានតែ2នាទីទេបាទចូលគូសនាបានរបស់ផ្លែតផ្លែតពួកគាត់ទៅកណាអង្គគុំក្រៅគឺនិយាយបានបែកគ្នាលះដល់ទឹកទៀតទូដៃសើចស្ដាប់លោកចាក់ជង្គង់ជង្គង់ប៉ានីមិតជង្គង់ប៉ានីមិតជង្គង់តែទៀតអានព្រន់ទៅគុញគុញជង្គង់ទៅវិញដែរបោះតោះតែចិនផ្លែជង្គង់ប៉ានីមិតល្អតែបើកណ្ដាប់ដៃរបស់ផាន់ព្រន់ក៏ល្អជាងបាទនេះឆ្ងាយអាយយយអាកកកកកកចាំដោះស្រាយគ្នាក្នុងទឹកបងប្អូនខ្លះក៏ពេញចិត្តនឹងការប្រកួតរបស់ Idol រៀងៗខ្លួនបងប្អូនខ្លះក៏គាត់មិនគួរ Idol គាត់ចាញ់បាទចឹងហើយគឺជាការចូលរួមចំណែកទាំងអស់គ្នាបាទយ៉ាងណាក៏ដោយបាទតែហាក់ប្រកួតទៅតាមគាត់គឺជាជាធ្វើឲ្យអស់ពីចិត្តតាមអ្វីដែលអាចធ្វើបានឥឡូវនេះអាយ៉ាកដាលក៏ធ្វើការពមៀនបាទនៅដើមទឹកទី5នេះដោយសារតែការបញ្ចុះទឹក4កន្លងទៅគឺមានការអឺហើយតោះចាញ់ជួយនៅដើមទឹក5 1ជង្គង់1ម៉ាត់តាមគាត់តាមគាត់ទៅវិញគាត់តាមទៀតពីវ៉ានីមិតបាត់ឆ្វេងតាមឆ្វេងទុកឆ្វេងទៅវិញចាប់ឆ្វេងក្បាលរុញចេញត្រឡប់ទឹកទីអាយ៉ាកដាលគាត់គាត់ពេលវេលាទុកចំហទាន់អូបោះជង្គង់ឆ្វេងពីផាត់ត្រន់តែជើងចាប់ជើងទុតទៅវិញរោគគប់តាមវាយដៃចាប់ទុតឆ្វេងតែទៀតអូតាមកម្លាំងដែលអាចធ្វើបានបន្តការប្រកួតក្នុងទឹក5ចូលម្ដាយរបស់ផាន់ក្រន់ហើយហើយក៏វ៉ារីមីតូចាប់ផាន់ក្រន់ក៏ចឹងតកមកលើកជើងផុតពីដៃតែជើងទាញទាញយឹតកម្លាំងរបស់វ៉ារីមីតដែរស្ដាប់ណាស្ដាប់បាទម្ដងជា2ដងអញ្ញាកដាលមិនត្រឹមតែពមៀនបកគោក្រហមទេបកគោខៀវក៏ត្រូវការពមៀនពីអញ្ញាកដាលនេះដែរបន្តការប្រកួតពាក់កដាលផ្លូវជាងហើយនៅក្នុងទឹកដៃព្រោះនេះចាប់ជង្គង់បានមីតជង្គង់ចាក់ជ្រុំជ្រុំចាក់ជ្រុំជ្រុំចាក់ជ្រុំជ្រុំទៅវិញទៅមកអញ្ញាកដាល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 
ងតាត់កាន់តែគៀទុតិយរបស់បារមីកងបានបដៃវិញក៏ទុកពេលសវ៉ាចាប់វាលំពិតលំពូលដួលទៅទៅទី3បាត់កលខ្សែសង្វៀនបាត់រឹមទាំងប្រទេសថាថារៀងខ្លួនឥឡូវចុងទឹកឯងដល់20វិនាទីទៀត20វិនាទីទៀតណាបានប្រាក់លៀនមើលទៅគឺមហាប្រែគ្នាទេចូលគៀហើយក៏ទួលជង្គង់បារមីចាប់ទៅពេលបបាចាប់មិនទៅមកវិញអត់ទៅបបាតែចាប់ធួតតាមតោងទៅវិញណាហើយនេះគឺជាការដោះមួយរបស់ហាន់ក្រួនតែគណៈដៃគៀមទៅវិញចឹងហើយក៏គាត់ញឹកហាន់ក្រួនលើកជើងរត់ពីដៃទៅម្ដងស្ដាប់ម្ដីរបស់ហាន់ក្រួនចប់ទឹកហើយចប់ទឹកយ៉ាងរហ័សកាត់សផលយ៉ាងណានោះជួបជាមួយនឹងលោកវ៉ុនរតនមនោរមនៅលើសង្វៀនបាទជាទីមេត្រីការប្រកួតវគ្គដាច់ព្រ័ត្រគឺបញ្ចប់ពេញ5ទឹកចៅក្រុមទាំង5រូបបានឲ្យបន្ទូឈ្នះចាញ់ដោយឯកជនជ័យជំនះបាទទៅលោកកីឡាករបង្គោលខៀវ Funny me we real fun អល Funny me នឹង2លាន real ដល់ផាន់ក្រាន់សូមសំឡេងអបអរសាទរខ្លាំងខ្លាំងមួយមកបាទ